បើហត់ដែលយករជាតិក្តៅក្តៅបែបនេះហើយយើងយកមកចង់ជាមួយនឹងគ្រឿងបែបនេះទៀតណាបើសិនជាបានដាក់មួយម៉ាត់នៅពេលយកបែបនេះអីទៀតហ្នឹងណាដឹងតែឆ្ងាញ់ហើយសម្រាប់នៅថ្ងៃនេះផ្ទាល់ឡើយគឺខ្ញុំនាំបងប្អូនយើងមកធ្វើប្រហិតឆាំងញ៉ាំជាមួយគ្នាម្ដងសម្រាប់នៅថ្ងៃនេះគឺជាដំបូងឡើយហ្នឹងគឺខ្ញុំត្រូវដាក់ខ្លាញ់ឲ្យក្តៅជាមុនសិនបងប្អូនហើយបន្តមកទៀតគឺយើងយកប្រហិតរបស់យើងមកឆឹងណាសម្រាប់ថ្ងៃនេះគឺខ្ញុំធ្វើជាមួយនៅប្រហិតកំហល់មានប្រហិតសាច់គោពីប្រហិតត្រីឆ្លាតក៏ដូចជាប្រហិតតៅហ៊ូផងដែរយើងដាក់បំពងខ្លាញ់មកយូរទៅខ្លាញ់របស់យើងហ្នឹងគឺយើងដាក់ឲ្យក្តៅបងប្អូនជំនឿចាក់ប្រហិតរបស់យើងចូលសម្រាប់ការធ្វើប្រហិតឆឹងញ៉ាំខ្លួនឯងបែបនេះហ่ะគឺខ្ញុំដាក់ឲ្យក្រៀមមកបងប្អូនបាញ់ញ៉ាំទៅឆ្ងាញ់អញ្ចឹងណាឥឡូវនេះប្រហិតរបស់យើងចាប់ផ្ដើមបើកខ្លាញ់បដោបដោឡើងឡើងប៉ោងស្គល់ស្គល់ហ្មងណាមើលទៅក៏ទំនងចង់ញ៉ាំដែរណាគេខ្លះដែលចូលចិត្តញ៉ាំប្រហិតឆឹងអីអញ្ចឹងណាតោះមកធ្វើប្រហិតឆឹងញ៉ាំទាំងអស់គ្នាអញ្ចឹងឥឡូវនេះប្រហិតរបស់យើងក៏បានជៀមក្រៀមល្អហើយបងប្អូនអញ្ចឹងឥឡូវនេះគឺយើងចាប់ផ្ដើមមកដាក់គ្រឿងឆឹងម្ដងអញ្ចឹងទីដំបូងគឺបងប្អូនយើងយកខ្លាញ់មកដាក់ហើយយើងលីងខ្ទឹមមកយើងឲ្យឈ្ងុយមកបើមិនជាបងប្អូនយើងចូលចិត្តហល់អាចបន្ថែមម្ទេសចូលទៅក្នុងនឹងបានអញ្ចឹងយើងយកម្ទេសរបស់យើងមកលីងជាមួយនឹងខ្ទឹមសខ្ទឹមក្រហមរៀងឈ្ងុយបន្តិចមកបន្តមកទៀតបងប្អូនយកបន្ថែមជាមួយនឹងទឹកសៀងចូលបរិមាណទឹកសៀងនេះគឺបងប្អូនយើងអាចប៉ានទៅតាមប្រហិតរបស់យើងអញ្ចឹងណាបន្តពីដាក់ទឹកសៀងហើយខ្ញុំដាក់ទឹកម្ទេសដាក់ទឹកស៊ុបគីបន្តិចបន្តមកទៀតខ្ញុំបន្ថែមទឹកពេញប៉ោះមកស្រាប់ព្រីកូរៀងឈ្ងុយតិចហើយបងខ្ញុំដាក់ជាមួយនឹងស្ករសរបស់យើងចូលណាទាំងអស់គ្នាហើយយើងកុំភ្លេចបន្ថែមម្សៅម្ទេសហុយផងដើម្បីឲ្យប្រហិតឆឹងរបស់យើងរត់តែឆ្ងាញ់ឥឡូវនេះគ្រឿងប្រហិតឆឹងរបស់យើងគឺរួចរាល់ហើយអ្នកនគូថាឡងល្មួតល្មួតបែបនេះហ្មងណាអញ្ចឹងយើងចាប់ផ្ដើមចាក់ប្រហិតរបស់យើងចូលតែប្រហិតរបស់យើងក្រៀមផោហើយដាក់មួយគ្រឿងរបស់យើងរៀងដុតដុតបែបនេះទៀតឆ្ងាញ់ណាស់យាយមែនហ្មងណាបងប្អូនអញ្ចឹងឥឡូវនេះប្រហិតឆឹងរបស់យើងគឺរួចរាល់ហើយបងប្អូនអើយគូថាប្រហិតមួយដុំណាក៏ប្រឡាក់ទៅដោយគ្រឿងដែរអញ្ចឹងយើងដាក់ជាមួយនឹងតសក់ជាមួយនឹងជីរបស់យើងបែបនេះទៀតមកគូថារួចរាល់តែម្ដងមើលទៅតែក៏គ្នាតំណងហ៎ហើយបើខ្ញុំមិនអាចបំភ្លេចបានហ្នឹងគឺខ្ញុំបន្ថែមជាមួយនឹងល្ងរបស់យើងរោយពីលើបែបនេះគឺគ្រាន់តែឃើញបែបហ្នឹងហើយហ្នឹងគឺថាចង់ញ៉ាំមែនតើហ្មងយកបែបនេះបើសិនជាបានដាក់មួយម៉ាត់អីដឹងតែឆ្ងាញ់ហ៎មកខ្ញុំចាក់ចុកមួយម៉ាត់ទេបងប្អូនហាមាត់មកចាំញុំបចុកអីមែនហ្មងអ្នកនេះដាក់មួយនឹងជីដាក់ជាមួយនឹងទឹកសក់អីបែបហ្នឹងគ្រាន់តែឃើញអញ្ចឹងឥឡូវដល់វគ្គយើងញ៉ាំហើយបងប្អូនសុំទៅមួយម៉ាត់សិនឲ្យរសជាតិគឺមិនល្មមមកឆ្ងាញ់ហ្មងអញ្ចឹងសម្រាប់បងប្អូនយើងណាដែលចូលចិត្តញ៉ាំប្រហិតឆឹងអីតោះស្អែកឡើងក្នុងសប្តាហ៍ផងធ្វើប្រហិតឆឹងញ៉ាំទាំងអស់គ្នាដាក់មួយម៉ាត់មួយម៉ាត់បែបហ្នឹងមកគូថាលេខ1ហ្មងណាជាពិសេសប្រហិតក្រហមប្រហិតសាច់គោអីនេះទាំងអស់គ្នាយើងដាក់បែបហ្នឹងមកគឺថាលេបទឹកមាត់ហ្មងសម្រាប់គាត់គឺខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយ